ចុះតើអូបាត់បាត់Thank you.
¿Quién es? Es mamá. ¿Quién?
ីពេញអើយអានេះមកចកមិនបានអីអានេះមិនយកពីចកបាច់ចកថងក៏បានខ្ញុំយកឲ្យឆ្កែខ្ញុំស៊ីណូយកជាមកជួយអីនាំអស់ថងមិនពីយាយផាត់ថ្លៃថងរួចខ្លួនបាត់ទៀតទៅខ្លះមិនបានចាអរគុណសំខាន់នេះមួយជួយណាបាត់ទៅចោលអញបាត់មកបានព្រៀងឆ្កងយ៉ាងមនិចមតាសំញីសំតាត្រាថាប្រណៃអើយ16សំពោចាំ5មានដល់តា